ចឹងថ្ងៃនេះថ្ងៃ24ខែ12ហើយយើងត្រូវនឹង session ទីអឺសប្តាហ៍ទី4 session ទី2នៃសប្តាហ៍ទី4ហ្នឹងមុខវិជ្ជា 3D motion graphic design នេះគាត់ហ្នឹងអញ្ចឹងបរិធានបតថ្ងៃនេះលោកគ្រូនឹង review ឲ្យតកតងនឹងមេរៀនពីម្សិលមិញសប្តាហ៍ទី4 session ទី1ហ្នឹងហើយ តបមកលោកគ្រូនឹងតមេរៀនបន្តិចហើយចុងក្រោយលោកគ្រូនឹងចូលទៅគូជាខ្នួយឬក៏ផ្លែជែកឬក៏ផ្លែផ្លែស្វាយដូចបរហាបរហាទៅនឹងយើងគូផ្លែពមនៅម្សៅម៉ាញ់ដែរម្សៅម៉ាញ់ដែរហ្នឹងឯងខ្ញុំណឹងអញ្ចឹងម្សៅម៉ាញ់គឺយើងបានសិក្សាទៅលើ ទៅលើកម្បាញហើយនឹង separate ហើយនឹង smooth យើងបាន3ហ្នឹងនៅក្នុងហ្នឹងនៅក្នុងហ្នឹងអញ្ចឹងលោកគ្រូឧទាហរណ៍ឲ្យយើងមើលទាំងអស់គ្នាយើងមើលទាំងអស់គ្នាមួយលោកគ្រូបើកផ្លែប៉មហ្នឹងដរ៉ាយវិញមកនៅក្នុងនេះអញ្ចឹងយើងមើលក្នុងនេះវាមាន វាមានផ្លែប៉មមួយនេះអញ្ចឹងដូចខាងហ្នឹងអញ្ចឹងវាមានស្លឹកផ្សេងវាមានខ្លួនវាផ្សេងមែកផ្សេងហើយស្លឹកវាផ្សាំងដូចខាងហ្នឹងដូចខាងហ្នឹងអញ្ចឹងបើសិនជាយើងចង់ឲ្យយើងចង់បានស្លឹកហ្នឹងវាជាប់គ្នាស្លឹកពីរនេះជាប់គ្នាយើងអាចដូចគេយើងអាចគ្រប់វាបញ្ចោគ្នាដូចខាងហ្នឹងយើងអាចគ្រប់វា ន new... on ៅក្នុងនោះយើងអាចក្រົບវាឬក៏យើងប្រើក្នុងไม้យើងប្រើកំបាញអញ្ចឹងនៅពេលដែលយើងកំបាញគឺ object 2ហ្នឹងវាជាប់គ្នាហើយនៅក្នុងហ្នឹងនៅក្នុងហ្នឹង object 2ហ្នឹងជាប់គ្នាតែដល់ពេលយើងចង់ទីញស្លឹកណាមួយឬក៏យើងចង់កែសម្រួលស្លឹកណាមួយយើងត្រូវចូលទៅ vertex face ឬក៏ edge ឥឡូវលោកគ្រូចូលទៅក្នុង face double click មកយើងអាច mold ស្លឹកខាងនេះបាន rotate អីបាន ឬកោយើងទាញវាមកខាងនេះបន្តិចទៀតមកនៅក្នុងហ្នឹងណានៅក្នុងហ្នឹងហើយយើងរៃคลิกយក object mode នៅក្នុងហ្នឹងណាហើយដល់ពេលយើងចង់បដាច់វាវិញចូលទៅក្នុងម៉ាសយើងប្រើ separate មកវាដាច់ចេញពីគ្នាវិញហើយស្លឹកទាំងពីរហ្នឹងយើងបាច់ចូលទៅក្នុង vertex ឬក៏ចូលទៅក្នុង a ចូលទៅក្នុងអីដើម្បីនេះវាទេអញ្ចឹងគ្រូចូលទៅក្នុងនេះយក center pivot វិញហ្នឹងបន្ទាប់មកមួយទៀតយើងមើលកន្លែងនេះគេហៅថា smooth smooth នឹងសម្រាប់ធ្វើឲ្យ object រលោងអាហ្នឹងសម្រាប់ធ្វើឲ្យ object រលោងដែលយើងបានរៀនកំបាន separate ហើយនឹង smooth នៅក្នុងហ្នឹង3ហ្នឹងអញ្ចឹងយើងចង់ឲ្យវារលោងយើងចាក់លេខ3មកវារលោងហើយឬក៏យើងចាក់លេខ2ក៏វារលោងដែរវា smooth ដែរប៉ុន្តែវាបង្ហាញអក្សរនេះបានទីតាំងអានេះពេលអត់ទាន់ smooth ហើយនៅខាងក្នុងនេះពេលវា smooth យើងចង់ដោះ smooth វិញចុចលេខ1លេខ1ដោះ smooth លេខ2 smooth ដែរប្រហែលបាត់ហាញដែនមកវាអាហ្នឹងហើយលេខ3គឺដឹងតែ smooth យកហ្មងវាអត់មានខ្សែអីច្រើននេះហ្នឹងនៅក្នុងហ្នឹងប៉ុន្តែបើសិនជាយើងអត់ចង់បើ smooth បែបហ្នឹងទេយើងអាច control D copy វាមកខាងនេះមួយទៀតលោកគ្រូអត់បើ smooth លេខ3ឯងនៅក្នុងលោកគ្រូវត្តផា smooth លេខ3ដើម្បីឲ្យវា smooth អញ្ចឹងទេ គឺលោកគ្រូឆ្លឡាច់ទៅលើអានេះហ្មងយកម៉ៃハイパー স্মೂ តនេះក្នុងនេះហ្មង স্মೂ តនេះក្នុងនេះគឺយើងអាចកំណត់ចំនួនវាបាន division របស់វាយើងអាចយកវាកាន់តែធំវាកាន់តែ স্মೂ តខ្លាំងហើយវាកាន់តែបរហាខ្សែនេះកាន់តែខ្លាំងអញ្ចឹងកាន់តែច្រើនវាអាចកែយ៉ាងហ្នឹងណាអញ្ចឹងធ្វើម៉េចបើសន្មយយើងដាក់វាដល់100ឬក៏50អីវាអាចថាកែយ៉ាងប្រូក្រាមហ្នឹងណានៅក្នុងខ្សែដែលយើងអសូវនេះហ្នឹងហ្អេហ្នឹងនៅក្នុង នៅក្នុងនៅក្នុងហើយមួយទៀតរាប់ពេលដែលយើង smooth នៅក្នុង smooth នេះនៅក្នុង mesh smooth ហ្នឹងយើងចង់ផ្ដាច់វាកុំឲ្យថ្ងៃក្រោយយើងអាចចូលទៅក្នុងចំណា box ហើយយើងកំណត់ division lain នេះយើងអាចកំណត់វាយកឲ្យវាច្រើនឬក៏ឲ្យវា2ឬក៏3អញ្ចឹងទៅ អ្នកកំឡងអញ្ចឹងពេលដែលយើងអូខេអស់ហើយយើងលុបអាកន្លែងពូលី स्मूथ フェសនេះចោលឬក៏អ வை ដែលយើង स्मूथ នៅក្នុងនេះយើងអាចកំណត់ स्मूथ សារ៉េ स्मूथ ឲ្យវា2ឬក៏3 4 5អីទៀតទេគឺយើងចូលទៅក្នុង edit delete by history មកអញ្ចឹង स्मूथ ហ្នឹង object ហ្នឹងយើងអាចមាន division ហើយយើងកែ level នៃ स्मूथ បានដែរនៃ स्मूथ បានដែរនៅក្នុងហ្នឹងណា nice smooth បានដែរនៅក្នុង lang ហើយខាងនេះក៏អញ្ចឹងដែរយើងអាច smooth ចុចនៅក្នុង smooth មក one level អានេះក៏យើងអាចប្រើឲ្យវា smooth ដែរយើងចុចបែបហ្នឹងមកអានេះក៏យើងអាចប្រើឲ្យវា smooth ដែរនៅក្នុងនៅក្នុងអញ្ចឹងតកតតទាំងកន្លែងហ្នឹងគឺយើងធ្វើវាបែបហ្នឹងមេរៀនរបស់យើងដែលយើងបានរៀនហើយគឺយើងធ្វើឲ្យវា smooth ឬក៏យើងធ្វើឲ្យវាជាប់គ្នាយើងធ្វើឲ្យវាដាច់គ្នាតកតងពីនេះហើយវាវាបង្ហៈបង្ហើទាំងនឹងញូញៀនហើយវារៀងខុសគ្នាពីក្រប់ហើយនឹងអានក្រប់នេះ ochondang ព្រោះថាក្រប់គឺយើងត្រូវសន្លាក់វាទាំងអស់អ៊ីចឹងមកយើងក្រប់វាទៅហើយយើងចុច arrow key up ទៅចុច w ទៅយើង move វាបានទាំង슬တ်ទាំងអីឯងបើមិនជាយើងអត់ក្រប់យើងពិបាកវាចេះហើយបើមិនយើងកំបានវាជាប់គ្នា យើងពិបាកនៅក្នុងការកាយស្រួរទៅលើទីតាំង possession នៃ slotcher នេះចង្ការយើងគូវាទៅឆ្វេងទៅស្ដាំទៅលើទៅក្រោមពេលដែលយើងចង់កាយវាប៉ុន្តែដល់ពេលយើងអត់បានកំបាញយើងប្រើក្រោបវាល្អជាងអាហ្នឹងគឺតាមតัวតែយើងគិតថាវាជា object ជាប់គ្នាដោយតិចហើយនឹងប្ដ័យមុខអីហ្នឹងឬក៏ច្មោរឬក៏អីហ្នឹងប៉ុន្តែឬក៏ ជាចើមពេលដែលយើងគូតមុខទៀតវាអាចជាប់ជាមួយផ្ទីសាច់មុខរបស់យើងដែរប៉ុន្តែថ្មិញហើយនិងដាតហើយនិងផ្ទីមុខគឺយើងត្រូវប្រើក្រោបវាឬក៏សក់អីក៏ក្រោបដែរយើងអាចកំបាញសក់ចូលជាមួយកបាបានដែរនៅក្នុងហ្នឹងយើងគ្រាន់តែដឹងប៉ុណ្ណឹងស្ដឹងអញ្ចឹងឲ្យតែយើងសិក្សាពីម៉ោងមុនយើងមានពីរចំណុចបីចំណុចហ្នឹងកំបាញសាប៉ារ៉េតហើយនិង স্ম ូតនៅក្នុងហ្នឹងនៅក្នុងហ្នឹង